្រូនិងអរគុណដល់អ៊ីអ៊ីដែលបានមកស្ដាប់ព្រះបន្ទូលព្រះអង្គជាសេចក្តីអំណរកូនខ្ញុំតែងតែដាស់តឿនរាល់លីប៉ាប៉ា It's the Lord's day អរគុណព្រះអង្គសូមយើងសរសើរចិត្តទាំងអស់គ្នាសូមយើងក្រោកឈរឡើងដើម្បីយើងមានអំណរអរព្រះបិតាព្រះវិជ្ជបតានិងព្រះវិញ្ញាណបរិសុទ្ធព្រះអង្គហើយស្ទុំគង់សូមថ្លែងអំណរគុណដល់ព្រះអង្គដែលយើងខ្ញុំទាំងអស់គ្នាមានជីវិតមានដង្ហើមនិងដកចិញ្ចូនអ្នកខ្លះទៀតមានការលំបាកនៅមន្ទីរពេទ្យដូចជាលោកពូបទុំក្តីគាត់តែងតែខលទុំគុំតែទុំគុំមានចិត្តខ្លាចប៉ុន្តែទុំគុំត្រូវតែទៅមើលគាត់ផងដែរម្ដងម្កាលប៉ុន្តែសូមឲ្យទុំគុំមានអំណរនិងស្រឡាញ់គាត់ដូចជាបងប្អូនក្រុមជំនុំតែមួយផងដែរព្រះអង្គហើយមុននឹងយើងបែកគ្នាទៅសូមព្រះអង្គថែរក្សាទុំគុំដឹងថាទុំគុំមិនអាចដឹងនឹងយល់នៅថ្ងៃស្អែកជាយ៉ាងណាប៉ុន្តែថ្ងៃនេះទុំគុំបានមកលំអោនកាយនិងអរព្រះគុណព្រះអង្គនៃការអ្វីទាំងអស់ដែលទ្រង់បានផ្ដល់ឲ្យទ្រង់ថែរក្សាទ្រង់អត់ទោសនិងសេចក្តីសង្គ្រោះរបស់ទុំគុំរបស់ទ្រង់ដែលបានផ្ដល់មកទុំគុំសូមឲ្យសេចក្តីជំនឿទុំគុំកាន់តែជាប់ជាមួយនឹងទ្រង់សូមឲ្យយើងខ្ញុំបានសង្វាននឹងអានព្រះបន្ទូលទ្រង់សូមឲ្យយើងខ្ញុំបានសង្វាននឹងជួយគ្នាទៅវិញទៅមកដោយសារទ្រង់ជាអ្នកនាំផ្លូវទ្រង់ជាអ្នកផ្ដល់ឲ្យទ្រង់ជាចម្លើយនៃជីវិតទុំគុំទាំងអស់គ្នាទុំគុំសូមអរព្រគុណទ្រង់ទុំគុំសូមសេចក្តីទីឋាននៅលីរសៀននេះទៅក្នុងព្រះព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនសោសាព្រះអង្គដ៏ប្រទានពរអពុស្ថានសុសសានុគូអនេផងនៅក្រុមទាំងនគរជលេកសោសាព្រះអង្គម្ចាស់សួរអាមែនអរគុណព្រះអង្គ